បាទអញ្ញាគ្រុជសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំបាទទៀតហើយសម្លឹកនៅអ ઠવા តបាទដកស្រង់1ដែលមានចំណងចុងថាលោកគឹមចំអ៊ុនផ្ញើសារជូនពលលោកដុលណាចេត្រាំនឹងភរិយាឲ្យឆាប់ជាសុខស្បើយពី Covid 19បាទប្រិយមិត្តនេះគឺអ ઠવા តតកតងលោកដុលណាចេត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចពិភពលោកតែបែរជាបាមកឆ្លងជំងឺដល់កាយសហពីនេះ បាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតអត្តបទថាតើលោកគីមចុងអ៊ុនផ្សាយសារអ្វីខ្លះទៅលោកដូណាល់ត្រាំហើយអត្តបទនេះដែរគឺដកស្រង់ចេញពី Fresh News ផងដែរបាទទីក្រុងសេអ៊ូលប្រមុខដឹកនាំកម្ពុជាផុតលេខរបស់កូរ៉េខាងជើងគឺលោកគីមចុងអ៊ុនបានផ្សាយសារមួយទឹកដល់ប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងលោកជំទាវទី1មេឡាឌីដើម្បីជូនពរឲ្យអ្នកទាំងពីរឆាប់ជាសុខពីជំងឺ Covid-19 ន <N> េះបើតាមការចុះផ្សាយរបស់ CNA ដកស្រង់ចេញពីទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA នៅប្រាក់ថ្ងៃសៅរ៍ទី3ខែតុលាឆ្នាំ2020នេះសារព័ត៌មាន KCNA បានចុះផ្សាយយ៉ាងដូចនេះថាប្រមុខដឹកនាំកម្ពុជាលោកគឹមចុងអ៊ុនមានក្តីសង្ឃឹមថាពួកគេលោកដនានត្រាំនិងភរិយានឹងជាសុខសบายឡើងវិញយ៉ាងឆាប់រហ័សលោកគឹមចុងអ៊ុនសង្ឃឹមថាពួកគេនឹងអាចឆ្លងផុតពីបញ្ហានេះ លោកគឹមបានផ្សាយសារប្រកបដោយសេចក្តីអាណិតអាសូរនិងកក់ក្តៅជូនដល់ពុកគេគូបញ្ជាក់ថាលោកដន្ន័ត្រត្រាំបានបង្ហោះសាមួយនៅលើកណេន័យ Vector របស់លោកកាលពីថ្ងៃសុក្រម្សិលមិញថារុកលោកនិងភរិយាបានឆ្លង Covid-19 ហើយប៉ុន្តែស្ថានភាពសុខភាពរបស់អ្នកទាំងពីរគឺនៅល្អធម្មតានិងកំពុងធ្វើចត្តាឡង្សារក៏ដូចជាការព្យាបាលផងដែរ ការប្រកាសឆ្លងជំងឺកូវីដ -19 ពីសំណាក់មេដឹកនាំប្រទេសមហាអំណាចលោកនេះបានកើតឡើងបន្ទាប់ពីទីប្រឹក្សាជំនិតមួយរូបរបស់លោកដែលតែងតែបានធ្វើដំណើរតាមយន្តហោះនិងចូលរួមវេទិកាខោសនាបោះឆ្នោតជាមួយគ្នានោះបានឆ្លងកូវីដ -19 បាទប្រិមត្តនៃគេតាក់តងនឹងអត្តប័ត្របដកស្រង់ចេញពី Fresh News បានលើកឡើងនិយាយអំពីលោកគឹមចុងអ៊ុនដែលជាអ្នកដឹកនាំបក្សកូរ៉េខាងជើងបានផ្ញើសារបាទឲ្យលោកត្រាំទាំងឆាប់ជាសះស្បើយពីជំងឺនិងជាឆាប់ជាឆាប់ឆាប់ក្នុងពេលខ្លីនេះបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តបទអន្តរជាតិនេះ